បាទបងប្អូនថ្ងៃបានយកមកហើយបាទតែរលនឹងបានប៉ុណ្ណឹងបាទនេះបាទស្អាតនេះត្រូវសម្អាតទេក៏ត្រូវសម្អាតដែរបាទនេះស្អាតបាទអត់ត្រូវសម្អាតដែរបាទជុំកន្លងកូននុកដែរបាទនៅវីដេអូក្រោយខ្ញុំនឹងបង្ហាញឲ្យឃើញធ្វើសម្អាតឲ្យឃើញបងប្អូនឃើញបាទបាទសូម